迷惑太多，能望見太多，明白太少。預計長夜深，終於天曉，暗黑的心才最叵測難料。同伴太多，沿路過太多，留下太少。別船人或叫鬼影心竅，遊走今宵，讓最困擾忘掉，如夢初醒。明明還在笑，怎麼哭了？鏡中月，霧裏花，最假的在越心跳，如夢不醒。明明流淚了，怎麼失笑？怨很長，恨太多，為愛太少。ភូប៉ៃលីខ្ញុំសូមសួរឯងនៅឃ្លាំងអំបិលមាត់ទន្លេឯងបានជួបលីវស៊ីនជៀននិងសម្លាប់គេមែនទេលោកម្ចាស់ខ្ញុំមិនដែលសម្លាប់អ្នកណាទេនេះជាការមូលបង្កាច់សូមលោកម្ចាស់ស៊ើបអង្កេតផងសន្តិសុខកើជំរាបលោកម្ចាស់ខ្ញុំមានផុតតាមពិតដែលឯងបញ្ជាក់ថាភូប៉ៃលីងជាឃាតករសម្លាប់លីវស៊ីនជៀនដើម្បីភាពយុត្តិធម៌លោកមានផុសតាងអីយកចេញមកបាទខ្ញុំមានសំណួរចង់សួរភូប៉ៃលីងភូប៉ៃលីងឯងថាលីវស៊ីនជៀនតាមតោងឯងការពិតឯងងប់ងល់នឹងតណ្ហាបើប្រាស់លីវស៊ីនជៀនទាល់តែប្រគល់ចិត្តពេលដែលគេមានផ្ទៃពោះមានកូនរបស់ឯងក៏បានបោះបង់គេចោលរឿងនេះជាការពិតដែរទេមែនចឹងទេនៅថ្ងៃទី6 ខែ 8ជាជប់ដែលកើតហេតុឯងផឹកស្រាស្វឹងហើយឯងបានជួបនឹងលីវស៊ីនជៀននៅឃ្លាំងអំបិលឯងមានតម្រូវការតែនាងមិនព្រមធ្វើខុសទៀតឯងក៏ខឹងក៏បញ្ញាប់បតែបន្ទប់ហើយក៏បានសម្លាប់នាងហើយយកសារសពរបស់គេយកទៅកប់នៅគំនរអំបិលតែពេលមួយអំកម្មខ្មៅលើខ្លួនឯងក៏បានជួបពីគ្រាប់ទើបបានជាឯងរៀបគម្រោងទៅកន្លែងកាត់ហេតុដើម្បីបំផ្លាញផុតតាំងអត់ទេខ្ញុំមិនដែលធ្វើអញ្ចឹងទេអំកម្មខ្មៅ23គ្រាប់នេះដែលឯងជ្រួលនៅកន្លែងកាត់ហេតុបានឲ្យថកែចាំងនេះជីចាំងពិសោធន៍ហើយគេអាងថាបានប្រគល់ឲ្យឯងមុននឹងឯងមានអ្វីចង់និយាយទៀតទេមិនពិតទេខ្ញុំត្រូវគេមូលបង្កាច់សន្តិសុខកើលោកនិយាយចោលតែម្ខាងមិនអាចជឿជាក់បានទេសុំសួរបន្តិចផោះតាំងនៅឯណាហើយឯណាសាក់សីលោកម្ចាស់ភូលោកមិនមែនជាមេធាវីតាមច្បាប់នោះលោកមិនអាចបំភ្លឺពីអ្នកទូននៅសាលាក្តីបានទេលោកម្ចាស់ខ្ញុំបានទុកភូប៉ៃលីងជាកូនបង្កើតស្រឡាញ់អស់ពីបេះដូងស្រឡាញ់យ៉ាងពេញចិត្តសូមវល់លោកម្ចាស់មេត្តាឲ្យខ្ញុំបានតវ៉ាក្តីឲ្យភូប៉ៃលីងផងលោកម្ចាស់ភូចិត្តបនធ្វើទានសាងស្ពានធ្វើថ្នល់ឲ្យអ្នកស្រុកខ្ញុំអនុញ្ញាតឲ្យធ្វើមេធាវីតវ៉ាឲ្យអ្នកទោសចុះអរគុណលោកម្ចាស់ភូខ្ញុំពិតជាមានសាស័យហើយអះអាងបានថានៅជប់នោះភូប៉ៃលីងបានចាស់ចេញពីផ្ទះទៅខ្លាំងបាល់ពិតមែនម្នាក់នេះគឺភូសុងលីងបែបនេះសម្រាប់បងខ្លួនឯងហើយដូចមិនមែនមនុស្សគេជាបងធំរបស់ឯងណាគិតសម្លាប់គេហ៎សុងលីងឯងធ្វើបែបនេះប៉ៃលីងអាចស្លាប់បានណាសុងលីងឯងគិតមកចត់ហើយនៅឯងដឹងថាកំពុងធ្វើស្អីទេសុងលីងឯងនិយាយអីឲ្យប្រយ័ត្នផងណាកុំមូលបកាច់មនុស្សល្អសុងលីងឯងគ្រាន់តែនិយាយការពិតទៅបានហើយលោកម្ចាស់ស៊ូផងលីងជាសាក្សីបានយប់ហ្នឹងខ្ញុំដើរកាត់បន្ទប់បងធំបានលើបងធំនិយាយជាមួយនឹងបងថ្លៃថាគេធ្វើបាត់អកម្មខ្មៅពីគ្រាប់រួចហើយដែលកាងចើនិយាយទាំងអស់គឺសុទ្ធកាពិនសុងលីងឯងដឹងខ្លួនទេថាឯងនិយាយស្អីឯងចង់ឲ្យខ្ញុំស្លាប់មែនទេបងធំនៅកិច្ចពិភពទទួលខុសត្រូវទៀតបងគួរតែនិយាយការពិតទៅប្រាប់លោកម្ចាស់ឲ្យលំអិតទៅល្អជាងលត់គង់ចុះមែនហើយយប់នោះខ្ញុំបានជួបលីវស៊ីនយៀននៅឃ្លាំងអំបិលខ្ញុំឆ្លោះជាមួយនាងរួចហើយក៏ច្រាននាងដួលតែខ្ញុំមិនបានសម្លាប់នាងទេ
ពេលខ្ញុំមកវិញនឹងនៅរស់ទេគេមិនទាន់ស្លាប់ទេលោកម្ចាស់ ពេលនឹងមានតែនៅកន្លែងកើតហេតុលីវស៊ីនជីននៅរស់ឬស្លាប់មានអ្នកណាអាចធ្វើសាស័យបានទេ អេឯងនិយាយត្រូវបាច់ហើយអញ្ចឹងបានន័យថាគ្មានអ្នកណាឃើញថាប៉ៃលីងសម្លាប់មនុស្សទេកម្មខ្មៅ2គ្រាប់នឹងអះអាងបានថាប៉ៃលីងទៅឃ្លាំងអំបិលពិតមែនតន់ទៅរកឲ្យបានថាមានអ្នកឃើញថាប៉ៃលីងសម្លាប់មនុស្សមិនអញ្ចឹងនោះទេប៉ៃលីងក៏មិនបានសម្លាប់មនុស្ស មានហេតុផល លោកម្ចាស់ទាំងអស់នេះគឺជាការពិតព្រោះពេលហ្នឹងមានអ្នកដឹងរឿងច្បាស់ដែលសាស័យ ល្អណាស់បើមានសាក្សីមិនក៏មិនហៅមកឡើងសាលាក្តី បើក្តីនេះគ្មានសាស័យផ្សេងទៀតក៏បានន័យថាគ្មាននរណាមកអះអាងបានថាភូប៉ៃលីងសម្លាប់មនុស្សដូច្នេះក្តីភូប៉ៃលីងសម្លាប់មនុស្សនេះគ្មានសាស័យនៅផតាងត្រូវដោះលែងតាមច្បាប់ អរគុណលោកម្ចាស់អរគុណលោកម្ចាស់ អ៊ំទី2 អរគុណលោកម្ចាស់អរគុណលោកម្ចាស់អរគុណលោកម្ចាស់អ៊ំទី2 លោកម្ចាស់កាត់ក្តីបានល្អណាស់ លោកម្ចាស់សាក់សៃដែលថាគឺបងស្រីខ្ញុំជាអ្នកនិយាយប្រាំឃាតករពិនគឺភូប៉ៃលីង គិតអញ្ជើញខ្មោចឡើងសាលាក្តី ត្រូវកាត់ក្តីពីរយប់ហ៎ សម្ដែងល្ខោននឹង អ្នកនាងខ្ញុំយល់ពីការឈឺចាប់ដែលបាត់បង់បងស្រីតែនាងគ្មានសិទ្ធិមកបោកប្រាស់គេនិយាយស្ដីផ្ដេសផ្ដាស់នៅក្នុងសាលាក្តី ខ្ញុំ ទេ មិននិយាយផ្ដេសផ្ដាស់ទេបានលោកមិនជឿខ្ញុំហៅបងស្រីខ្ញុំចេញមកបាន នៅនឹងស៊ីនជូស្ងប់ចិត្តសិនទៅ ពួកលោកក៏ឃើញខ្មោចបងស្រីខ្ញុំហើយពួកលោកនិយាយតែ ទុកជាការបោកគេត្រួតពិនិត្យហើយគ្មានផតាងដោះលែងបាន លោកជាមន្ត្រីពុករលួយសុំកលុំតែបាក់ពួកខ្លួនឯង អូចេញ ភូ ទៅ ប៉ៃលីងជាឃាតករសម្រាប់មនុស្សភូប៉ៃលីងសម្រាប់បងស្រីខ្ញុំគេជាឃាតករ នៅសុកសុកកន្លងសាលាក្តីចង្អុលមុខបងខ្លួនឯងនៅជ័យទៅគ្មានអ្នកណាជឿទេតែគួរឲ្យភ្ញាក់ផ្អើលមែន គេជាបងធំឯងណាមិនក៏មួលបង្កាច់គេខ្ញុំថាគ្រប់គ្នាហត់ហើយទៅសម្រាប់សិនទៅណាទៅសម្រាប់ទៅ សុងលីងសួរត្រង់ឯងជួបវិញ្ញាណអ្នកនាងលីវសិនយិនពិតមែន មែន ហើយជួបនាងនៅណាបានហើយមិនចាំបាច់និយាយពីរឿងខ្មោចនេះទៀតទេតទៅហាមអ្នកណានិយាយទាំងអស់ប៉ៃលីងឯងទៅសម្រាប់ក្នុងបន្ទប់សិនទៅ លោកបងពេលដែលលោកបងជួយតវ៉ាក្តីឲ្យប៉ៃលីងពិតជាអស្ចារ្យណាស់លេងតតែសន្តិសុខកៅនិយាយលេងចេញដូចជាប៉ៅចិនមកចាប់ជាតិអញ្ចឹង ទោះជាលោកម្ចាស់ជុងភ្នែកមុតក៏ត្រូវប្រើវ៉ែនតាបងថ្លៃដែរទើបជួយតវ៉ាក្តីឲ្យប៉ៃលីងបាន ខ្ញុំថាពួកយើងទៅសម្រាប់សិនទៅ ទៅ លោកបងទៅសម្រាប់ដែរទៅ ពុកត្រូវចំណាយប្រាក់អស់ប្រមាណដើម្បីទិញលោកម្ចាស់ជួង ឯងនិយាយថាម៉េច ខ្ញុំសួរពុកថាត្រូវចំណាយប្រាក់ប្រមាណទៅដើម្បីទិញលោកម្ចាស់ជួងឃើញច្បាស់ចេះថាបងធំជាអ្នកខុសអ្នកស្លាប់ជាស្រីដែលបរិសុទ្ធលោកឪពុកដើម្បីគេឈ្មោះក៏ជួយបងធំទិញមន្ត្រីពុករលួយនឹងបដូរខ្មៅទៅជាសលោកឪពុកមានភាពយុត្តិធម៌ដែរអត់អ្នកនាងលឺស៊ីយិនស្លាប់បាត់ភ្នែកមិនចិត្តទេពុកមិនខ្មាស់ខ្លួនឯងទេ ហេតុអីបានជាឯងសង្ស័យថាប៉ៃលីងសម្លាប់មនុស្សគេជាបងធំរបស់ឯងណាគេជាមនុស្សយ៉ាងម៉េចឯងមិនដឹងពីចរិតគេទេ សុងលីងកុំថាម៉ែទី2និយាយច្រើនណាខ្ញុំក៏មិនជឿថាប៉ៃលីងធ្វើរឿងអាក្រក់ដល់ថ្នាក់នេះទេ សម្ដីរបស់យើងនៅក្នុងសាលាក្តីក៏និយាយដោយហេតុផលដែរបើគ្មានសាក្សីគ្មានផោះតាំងមិនក៏ថាបងធំឯងសម្លាប់មនុស្សទៅវិញ នឹងឯងបើបងធំបរិសុទ្ធពិតមែនហើយមិនក៏នៅក្នុងសាលាក្តីមិនព្រមនិយាយការពិតទៅ ការពិតឯងឃើញផ្ទាល់ភ្នែកថាបងធំឯងសម្លាប់មនុស្សអញ្ចឹងសុងលីងអ្វីដែលឮមិនមែនថាត្រូវអ្វីដែលឃើញក៏មិនមែនថាពិតមែនបងធំឯងមិនមែនជាមនុស្សល្អទាំងអស់ទេតែពុកមើលមនុស្សមករាប់មិនអស់ពុកស្គាល់ពីចរិតគេច្បាស់គ្មានផ្លូវហ៊ានសម្លាប់មនុស្សទេថាទៅបើគេទៅមួលបង្កាច់ពិតមែនគេត្រូវប្រហារជីវិតណាស់ហើយគេស្លាប់បិទភ្នែកចិត្តអត់ឯងមិនខុសចំពោះគេទេ ត្រូវខ្ញុំបានជួលខ្មោចនាងលីវស៊ីនយិនពិតមែនខ្ញុំមិនកុហកបងទេ នៅលើលោកនេះមានខ្មោចពិតមែនសុងលីងបើឯងបានជួបនាងពិតមែនជួយសួរនាងចំនួនខ្ញុំផងខ្ញុំមិនបានសម្លាប់នាងទេមិនក៏នាងនិយាយបែបនោះមែនពិតមែនពីមុនខ្ញុំនេះធ្វើខុសចំពោះនាងតែមិនចាំបាច់មួលបង្កាច់ខ្ញុំបែបនេះទេឬមួយនាងចង់ឲ្យខ្ញុំទៅនៅជាមួយនាង បងធំ
បងសួរខ្លួនឯងពីល្អជាងបើបងបានសម្រាប់នាងទេមិនក៏បងព្រមនិយាយការពិតចេញមក ពីមុននេះខ្ញុំបាននិយាយច្បាស់លាស់ហើយមែនទេមកដល់ពេលនេះឯងតែជឿអ្នកក្រៅមិនជឿខ្ញុំទៀតហ៎ មិនមែនទេ ភូប៉ៃលីងឯងធ្វើឲ្យបងស្រីយើងស្លាប់ នាងស៊ីនជូ សម្រាប់មនុស្សនឹងមានមកអង្គុយលើច្បាប់ទេខ្ញុំនឹងធ្វើឲ្យមនុស្សទាំងផែនដីដឹងថាឯងជាឃាតករឃាតករ បានហើយ ស៊ីនជូ បានហើយ ស៊ីនជូ បានហើយ បានហើយ ឃាតករភូប៉ៃលីងស្លាប់បានក៏ល្អខ្ញុំមិនខ្លាចគេទេ ខ្ញុំចូលពីអារម្មណ៍នាងច្បាស់តែរឿងនេះចាត់ទុកថាសំណាងណាស់ដែលគេមិនរករឿងនាងមិនចឹងទេចាប់នាងទៅសាលាក្តីថាបាន លោ ដែរ កម្ចាស់ភូធ្វើពុតជាចិត្តល្អធ្វើជាសម្រុះសម្រួលមិនចង់ឲ្យរឿងវារៀលដាលបានមិនរករឿងហ្នឹងដរាបណាភូប៉ៃលីងធ្វើខុសច្បាប់ខ្ញុំមិនឈប់ទេ ស៊ីនយូបងថាហីទៅព្រោះរឿងរបស់បងឯងត្រូវលំបាត់ដល់ថ្នាក់នេះបងខ្លាចថាឯងនៅរករឿងទៀតនឹងមានរឿងធំ គុំនំរបស់បងមិនទាន់ជំរះមកឲ្យយ៉ាងម៉េចបានឬទុកឲ្យភូប៉ៃលីងនៅមានមកអង្គុយលើច្បាប់ ទោះជាឯងសងសឹកឲ្យបងបានហើយយ៉ាងម៉េចទៅបងក៏រស់វិញមិនបានដែរយល់ដែរបងនិយាយណាកំរត់តែពីព្រោះតែរឿងនេះទៀតអីមិនចឹងទេបងទៅចាប់ជាតិថ្មីក៏មិនសប្បាយចិត្តដែរ បងស្រីបងគិតឲ្យខ្ញុំដោះលែងភូប៉ៃលីងញ៉េអ្នកណា គឺខ្ញុំនាងលាវកាត់អីអត់ លោកមកធ្វើអីខ្ញុំមិនចង់ឃើញមុខអ្នកតកូលភូទៀតទេពួកលោកពូជតែមួយហ៎ខ្ញុំភ្លើនណាស់គិតថាលោកមិនយល់ដល់បាក់ពួកតាមពិតក៏ឯក្នុងលោកមានតែពណ៌ខ្មៅ នាងខឹងសៅម៉ងចិត្តខ្ញុំយល់តែខ្ញុំមកលើកនេះមានរឿងចង់សួរនាងស៊ីនយិនឲ្យដឹងរឿងបន្តិចនាងស៊ីនយិននាងអាចអះអាងជាមួយនឹងខ្ញុំបានអត់ថាអ្នកដែលសម្លាប់នាងគឺភូប៉ៃលីង រឿងដល់ដំណាក់កាលនេះហើយលោកនៅគិតជួយភូប៉ៃលីងទៀតតែ ខ្ញុំគ្រាន់តែសួររឿងនេះឲ្យបានច្បាស់លាស់ទេសម្ដីរបស់ឪពុកខ្ញុំក្នុងសាលាក្តីមិនមែនគ្មានហេតុផលទេ ហេតុផលអីទេយប់នឹងលោកក៏នៅជាមួយបងស្រីខ្ញុំនៅឃ្លាំងអំបិលបើគេមិនមែនអ្នកសម្លាប់បងស្រីខ្ញុំតាអ្នកណា បញ្ហាត្រង់នេះឯងមានតែបងធំខ្ញុំនិងបងស្រីនាងសាក់សីគឺមានតែនាងម្នាក់ បងស្រីខ្ញុំនិយាយច្បាស់ហើយលោកគិតថាបងស្រីខ្ញុំកុហក ហើយ អី អះអាងបានទេថានាងមិនកុហក លោកគិតតែចង់ជួយបងប្រុសជួយជាតិខ្ញុំនិងបងស្រីខ្ញុំមិនចង់ឃើញលោកទៀតទេតែ នាងស៊ីនយិន ខ្ញុំថាឲ្យតែ អើយ៉ាអូចេញមកធ្វើស្អីខ្ញុំត្រូវសួរនាងឲ្យបានដឹងការពិតហើយអ្វីដែលនាងនិយាយមិនមែនជាការពិតអញ្ចឹងបងធំខ្ញុំជាមនុស្សបរិសុទ្ធ ឯងសួរម្ដងទៀតក៏មិនបានអីដែរឯងគិតឲ្យនាងសារភាពកំហុសអញ្ចឹងហ៎ អើសូម្បីតែឯងក៏គិតថានាងកុហកហ៎ ខ្ញុំមិនហ៊ានអះអាងទេគ្រាន់តែខ្ញុំមានអារម្មណ៍ថាក្តីនេះគឺមានអីចម្លែក ឯងមានន័យថាយ៉ាងម៉េច មិនឯថាអ្នកនាងស៊ីនជូមិនរករឿងភូប៉ៃលីងទៀតអ្នកដែលរងគ្រោះបណ្ដោយឲ្យឃាតករនៅក្នុងមុខគឺថាមិនសមហេតុផលទេនៅពេលនេះខ្ញុំបានតម្រុយថ្មី អញ្ចឹងឯងនិយាយមកនៅចាំសួរខ្ញុំទៀតហ៎ មួយខែមុនទីមវ៉ាន់ហួនីជីយ៉ាងគឺមានអ្នកឈ្មោះស៊ឺស៊ឺបាត់ខ្លួនមន្ត្រីបានទៅទីនោះស៊ើបសំណុំរឿងរូបរាងរបស់អ្នកស៊ឺស៊ឺគឺមានចរានយ៉ាងស្តៀងជាមួយនឹងអ្នកនាងស៊ីនយ៉ាងណាស់ដូច្នេះហើយទើបបានឲ្យមេបននៅទីនោះដើម្បីមកមើលសាកសពតែម្ដងទៅនឹងណា ឯងចង់ប្រាប់ថាអ្នកនាងស៊ឺស៊ឺហ្នឹងជាអ្នកនាងស៊ីនយិនហ៎ បើមែននោះក្តីនេះត្រូវមានអាចកំបាំងអី ខ្ញុំយកចិត្តទុកដាក់ស៊ឺៗណាស់បន្ទប់ដេកនេះធំហើយល្អបំផុតនៅទៀមវ៉ាន់ហួរខ្ញុំក៏ទុកឲ្យនាង នឹងបង្ខំឲ្យគេលក់ខ្លួនឯង អត់ទេណាខ្ញុំគ្រាន់តែបំណងល្អចង់ឲ្យនាងមកនៅទីនេះកន្លះឆ្នាំមុនខ្ញុំជួបនាងចង់លូតទឹកសម្រាប់ខ្លួនក៏បានជួយនាងហើយនាំនាងមកទៀមវ៉ាន់ហួរ ហេតុអីបានជានឹងចង់សម្លាប់ខ្លួន នាងមិនចង់និយាយខ្ញុំក៏មិនចង់សួរខ្ញុំឃើញថានាងមានទេពកោសល្យជំនាញរឿងភ្លេងរាំរែកហើយខ្លួនមួយក៏ឲ្យនាងមកជួយការងារនៅទីនេះនាងថានាងលក់សិល្បៈមិនលក់ខ្លួនទេថ្មីត្បិតបែបហ្នឹងក្រោយពីទៀមវ៉ាន់ហួរមាននាងមានអ្នកប្រុសទាំងឡាយនាំគ្នាមកច្រើនណាស់ទទួលសឹងតែមិនតាន់ លោកនេះកើអត់ឃើញទេ ខ្ញុំចង់បានឈ្មោះមួយប្រចាំរបស់អ្នកនាងស៊ឺស៊ឺមួយសន្លឹក ហូចាងឈិនសុនអ៊ីងនៀនម៉ាហ្វើយលីសេឈៀងលីចុងវិនយ៉ាងហោចណាស់គឺមានគ្នាជាង10នាក់មិនស្មានថាអ្នកនាងស៊ឺអូអត់ទេអ្នកនាងស៊ីនយិនមានមុនស្នេហ៍ខ្លាំងម្លឹង ម្នាក់នៅសាន់តុងម្នាក់នៅគួយជោខ្វាំងតុងគឺមានម្នាក់ដែរក៏នៅក្នុងនេះអស់ហើយពីបាជាងរមមកជួលក្នុងសមុទ្រទៀត ខ្ញុំមានវិធីចាប់ឆ្នោតចាប់បានឈ្មោះនរណាសើបនៅនឹងមុន ស៊ើបក្តីណាមិនមែនមើលរិស័យនោះទេស៊ើបក្តី
ត្រូវមើលតាមមុខសញ្ញាប្រាខួរក្បាលហើយក្នុងការវិភាគក្រោយពីកើតហេតុសុកឃ្លាំងអំបិលក៏មានភ្លើងឆេះទៀតតែមួយរយៈនេះមាន3អ្នកចង់ទិញឃ្លាំងអំបិលនឹងអ្នកដំបងគេគឺប៉ៅអ៊ីស៊ីងទើបមកពីជីយ៉ាងស៊ីចុងថៃជាបណ្ឌិតនៅឯឈីហ្វូជូណានសាងធ្វើការនៅឯជីណាន ឯនិយាយបែបនេះសង្ស័យគេ3នាក់ហ្នឹង ខ្ញុំបានទៅស៊ើបពួកគេ3នាក់មិនបានទៅទៀមវ៉ាន់ឈួនទេអញ្ចឹងក៏អាចបញ្ជាក់ថាគ្មានពាក់ព័ន្ធជាមួយនឹងអ្នកនាងស៊ីនជីនឈ្មោះពីរស្លាកនេះគឺមានពាក់ព័ន្ធខ្លះតែពាក់ព័ន្ធមិនខ្ញុំក៏មិនទាន់បានដឹងច្បាស់នោះដែរ អូខ្ញុំភ្លេចឲ្យចំណីទេវតាដើកឲ្យឈឹងត្មងនេះលោកឲ្យលោកសុំទោសណាឯងមុខជាឃ្លានហើយខ្ញុំឲ្យចំណីឯងស៊ី អណ្ដៅស្អីឯងលោកអើយ យ៉ាងម៉េច បលាអស់ហើយនេះ រឿងតូចតាចប៉ុណ្ណឹងមើលទៅ ស៊ីចុងវិន ឬទេពអប្សរដើកជួយយើងបំបាច់រឿងក្តីមើលទៅស៊ីចុងវិនគួរឲ្យសង្ស័យហើយ ស៊ីចុងវិនស៊ីចុងថៃខ្ញុំនឹកឃើញហើយស៊ីចុងថៃគឺជាឪពុកស៊ីចុងវិនថែមទាំងស៊ីចុងវិនទើបតែប្រឡងជាមេស្រុកថ្មីនៅឈីហ្វូទៀត កូនប្រុសជាមួយរបស់អ្នកនាងស៊ីនជៀនឪពុកគេចង់ទិញឃ្លាំងអំបិលមិនក៏ចៃដន្យម្លឹងទៅ មើលទៅពីអ្នកកូននេះមានអាចកំបាំងអីហើយហេអ្នកប្រុសទី2យើងបញ្ញាប់ទៅឈីហ្វូទៅ ណែទៅណា អ្នកនៅក្រៅគេគឺស៊ីចុងវិនគេមកទទួលតំណែងជាមេស្រុកថ្មីអ្នកគួយក្បែរគេគឺឪពុកគេស៊ីយ៉ុងថៃធ្លាប់ជាបណ្ឌិតនៅក្នុងរាជវាំងជាមន្ត្រីស្មោះត្រង់ធ្លាប់ជួយច្រើនអ្នកមានបារមីខ្ពស់មានកូនសិស្សពីនគរដែលប្រងទុកប្រតិមិនប្រហែលឆ្នាំមុនបានសំឈប់វិញមកស្រុកកំណើត ឯងជាកពុលកងមកក្រាបមែនឯងធ្វើបានទាំងអស់អ្នកដែលអង្គុយក្បែរស៊ីយ៉ុងថៃពុកមាត់ពេញមុខជានរណាទៅ ម្នាក់នេះគឺលោកម្ចាស់ម៉ាស៊ីសឹងជាអ្នកគ្រប់គ្រងសាន់តុង លោកម្ចាស់អ្នកត្រួតពិនិត្យមកចូលរួមពិធីដែរអូមេស្រុកឈីហ្វូនេះខ្នងធំណាស់ ព្រោះស៊ីចុងថៃជាគ្រូរបស់គេ ឈើសុទ្ធតែបាក់ពួកគ្នាវាទេ លោកបេស្រុក លោកម្ចាស់ត្រួតពិនិត្យធ្វើដំណើរមកវិញឆ្ងាយឯងគួរតែមានសុជីវធម៌ខ្លះ បាទលោកពុកក្មួយប្រុសទើបទទួលតំណែងមិនថារឿងតូចរឿងធំត្រូវចាត់ការខ្លួនឯងពិបាកណាស់ ថ្ងៃក្រោយលោកម្ចាស់ត្រួតពិនិត្យជួយណែនាំច្រើនណាស់ ហើយយ៉ាមិនហ៊ានទេសូមអញ្ជើញទេពខុងជឺមានគុណធម៌លើហៃលីងព្រមវិចារនៃលោកមានគុណធម៌គួរគោរពទទួលបន្ទុកធ្ងន់ប្រកាន់ខ្ជាប់គុណធម៌អសរស្អាតគួរអសរមានធម្មពលអត្ថន័យជ្រាលជ្រៅសរសេរបានស្អាតមែនទែនលោកម្ចាស់សរសើរពេកហើយ ភាពស្មោះត្រង់ចេះរអៀលខ្លួនអត្ថន័យល្អមែនសុំជីឃើញតួអក្សរដូចជាឃើញខ្លួនមនុស្សលោកឪពុករបស់ខ្ញុំឲ្យយកគំនូរមកប្រគល់ជូនលោកដើម្បីសម្ដែងក្តីរីករាយដែលបានទទួលតំណែងថ្មីទឹកចិត្តតិចតួចក៏មិនរិះគន់អី អ្នកប្រុសភូគួរសមពេកហើយគំនូរតកូលភូល្បីពេញនគរព្រះអង្គប្រទានសិរីមង្គលផ្ទះនីមួយមានគំនូរប្រចាំឆ្នាំតកូលភូខ្ញុំឮគេឈ្មោះយូរមកហើយ ប៉ិតមែនតាមពិតទៅតកូលភូយើងគឺយកគំនូរទៅថ្វាយព្រះអង្គហើយក៏តាំងចិត្តខ្លាំងណាស់អភិវឌ្ឍកាន់តែល្អឡើងដើម្បីយកថ្វាយព្រះអង្គតែថ្ងៃនេះខ្ញុំក្រៅពីយកគំនូរមកនៅរំខានសុំអ្វីមួយយ៉ាងបានទេ តើអ្នកប្រុសភូសុំអ្វីទៅ អភ័យទោសដែលខ្ញុំថ្លើមធំសូមលោកម្ចាស់មេត្តាបកុលទូអសរឆ្នាំនេះពួកយើងត្រកុលភូនឹងធ្វើពាក្យគុណធម៌គោលត្រត្រង់ស្រុកទេសរបស់យើងរឿងស្មោះត្រង់ចេះរអៀលខ្លួនដាក់ក្នុងគំនូរប្រចាំឆ្នាំខ្ញុំថាលោកម្ចាស់ស៊ីបានធ្វើប៉ាយនៅឯសាលាជំនុំស្ថាប័នស្រុកជ័យភូ
ប្រើប្រធានបទភាពស្មោះត្រង់ចេះរអៀខ្លួនអូអសររបស់លោកម្ចាស់ស៊ីអស់ចាមែនទែនស្អាតហើយមានធម្មពលថែមទៀតផងអូពិសេសនោះគឺពាក្យថារអៀខ្លួននឹងឯងអសរអដែលនៅមុខអសរស៊ីនគួរឲ្យចាប់ចិត្តខ្លាំងណាស់ខ្ញុំជឿថាពេលដែលលោកម្ចាស់សរសេរថារអៀខ្លួនគឺត្រូវបង្កប់នៅក្នុងចិត្តមានចេតនាផ្សេងអ្នកដែលឃើញរមែងជិលនៅចុងពាក្យនឹងបង្កប់ភាពឆ្លាតអ្វីដែលខ្ញុំបានឃើញគឺជារឿងមួយដែលធ្វើឲ្យខ្ញុំនេះមានភាពរន្ធត់នៅក្នុងចិត្ត និយាយបែបនេះបានន័យថាម៉េច មានន័យស្អីគ្មានទេតែបើមានខ្ញុំថាលោកម្ចាស់ស៊ីរមែងដឹងក្នុងចិត្តមិនខាននោះទេ និយាយចប់នៅខ្ញុំមានការងារជាច្រើនគ្មានពេលទំនេរអ្នកប្រភូអញ្ជើញ បើលោកម្ចាស់ស៊ីរវល់អញ្ចឹងខ្ញុំលែងរំខានហើយណាលាសិនហើយលាឲ្យលោកម្ចាស់ស៊ី អ្នកប្រុសទី2អញ្ជើញ លោកម្ចាស់ស៊ីខ្ញុំនៅចង់និយាយពាក្យមួយម៉ាត់ទៀតខ្ញុំជឿជាក់បំផុតច្បាប់ឋានសួគ៌ដោយដែលថាទេវតាមិនចោលអ្នកដែលមានបេះដូងជាមនុស្សគឺខ្ញុំសូមត្រឹមតែចិត្តមិនស្លាប់រមែងនឹងបានឃើញផលកម្មហើយខ្ញុំស្គាល់ភ្លើងមិនបាច់នាំខ្ញុំទេលោកម្ចាស់ស៊ីទុកចិត្តចុះ នៅជុំវិញ លោកពុក គំនូរប្រចាំឆ្នាំរបស់គ្រូសាភូ មិញអ្នកប្រុសទី2តកូលភូយកមកឲ្យ កន្លះឆ្នាំមុនស៊ីចុងវិនមកពីជាយ៉ាងក្រោយមកគឺមិនបានទៅណាតើតាពួកគេតាមរកបានព្រមទៅវិញរួចហើយក៏ឃុំក្នុងបន្ទប់មិនឲ្យគេជុំអ្នកណា ធំប៉ុណ្ណឹងហើយនៅឃុំគេទៀតអី គ្មាននរណាដឹងពីមូលហេតុដឹងបានត្រឹមថាលោកម្ចាស់ស៊ីខឹងខ្លាំងណាស់ក្រោយពីនឹង10ថ្ងៃមុនដែលស៊ីចុងវិនមកធ្វើជាមេស្រុកនៅស៊ីហ្វូទើបបានលែងគេចេញមក អញ្ចឹងពេលដែលស៊ីចុងវិននឹងពុកគេមកវិញជាថ្ងៃស្អី ថ្ងៃ ទេ ទី7ខែ8 ថ្ងៃទី6ខែ8ដែលនាងលីវស៊ីយិនមានគ្រោះថ្នាក់ពុកគេមកវិញថ្ងៃស្អែកចៃដន្យម្លឹងណោះ ពួកគេពីរនាក់គឺគួរឲ្យសង្ស័យណាស់ តាមពិតស៊ីចុងវិនបានក្បត់ខ្លួនឯងហើយខ្ញុំឃើញប៉ាយរបស់គេសរសេរពាក្យថាស្មោះត្រង់រអៀសខ្លួនបញ្ហានៅពាក្យថារអៀសខ្លួនអក្សរអនៅមុខអក្សរស៊ីនគឺសុទ្ធតែអក្សរចេញពីចិត្តឃើញអក្សរដូចជាឃើញមនុស្សបេះដូងញ័រដៃក៏ញ័រពេលដែលស៊ីចុងវិនសរសេរពាក្យថារអៀសខ្លួនខ្ញុំគិតថាគេសរសេរដល់អក្សរស៊ីនគេក៏នឹកដល់នាងស៊ីនជានហើយគឺធ្វើឲ្យមានអារម្មណ៍ថាខុសដូច្នេះអក្សរក៏វិកបន្តិចនៅមានទៀតណាថ្ងៃនេះគឺខ្ញុំប៉ងនិយាយពាក្យថាបេះដូងពេលដែលគេលើពាក្យថាបេះដូងដៃក៏ញ័រជើងក៏ញ័រមុខគេក៏ស្ពឹកហើយបើគេមិនសម្លាប់នាងស៊ីនយាននោះទេគេភ្ញាក់ផ្អើលបែបនេះធ្វើស្អី ណែឈប់មានអារម្មណ៍ថាខុសគឺជាឃាតករតែការគិតខ្លួនឯងទេ វាមែនតែយ៉ាងម៉េចខ្ញុំក៏អាចអះអាងបានថាស៊ីចុងវិនសង្ស័យច្រើនចំណុចណាស់បើមានបញ្ហាបើអញ្ចឹងរឿងនេះវា អ្នកបងគេថាមានរឿងចង់សួរបង មានអីទេ មិនដឹងថាអ្នកនាងស៊ីនយានមានធ្លាប់លើឈ្មោះអ្នកនាងស៊ឺដែរអត់ សឺនេះជាអ្នកណា អ្នកនាងស៊ឺទៀមវ៉ាន់ហូនៅឯចិញ្យ៉ាងបើខ្ញុំស្មានមិនខុសទេជាអ្នកនាងស៊ឺ និយាយផ្ដេសផ្ដាស់អី សុងលីងមិនដែរនឹងជាប្រទេសផ្ដាស់មីបងវ៉ាន់ហួរនៅជាយ៉ាងអះអាងថាបងស្រីនឹងគឺជាអ្នកនឹងស៊ឺ តាំងមិនរួចទេ បងស្រីនឹងមិនត្រឹមតែលាក់បាំងគេធ្លាប់ធ្វើការនៅទីមវ៉ាន់ហួរអាចតាំងចិត្តមិនបញ្ចេញឈ្មោះម្នាក់ទៀត មេស្រុកឈិងភូស៊ីចុងវិនពេលអ្នកនាងស៊ឺនៅទៀមវ៉ាន់ហូក្រៅពីស្គាល់ស៊ីចុងវិនទៅពួកនាងមានសម្ព័ន្ធភាពអីឆាប់ប្រាប់ខ្ញុំមក មិនក៏ធ្វើឲ្យបងស្រីខ្ញុំយំ នាងនិយាយកុហកតែរហូតព្រោះនាងចង់ទម្លាក់កំហុសឲ្យបងធំខ្ញុំមែនទេ មិនពិត
มันប៉ិតទេកុំនិយាយទៀតអី មានហេតុផលសោះហើយស្មានមកដល់ឋាននាងជាខ្មោចហើយនៅកុហកទៀតជាខ្មោចហើយនៅមូលប្រកាច់មនុស្សល្អទៀតបាទនាងបានទៅចាប់ជាតិជាថ្មីមិនទៅធ្វើបាបគេកាន់តែខ្លាំងទេខ្ញុំមកផ្លាញ់វាចោលឲ្យវិញ្ញាណរលាយទៅ លោកចង់ធ្វើអីឈួតទេឲ្យភ្លាមមក សុងលីងកុំអី ខ្ញុំមិនព្រមឲ្យបងខ្ញុំរលាយវិញ្ញាណទេឲ្យវិញមក តែនាងស៊ីនជូនាងយល់ដល់សាច់ញាតិខ្លួនឯងហើយខ្ញុំធ្វើមិនបានទេនាងការពារបងស្រីនាងហើយបងធំខ្ញុំយ៉ាងម៉េចទៅបើត្រូវមូលប្រកាច់ឋានសម្រាប់មនុស្សត្រូវប្រហារជីវិតណាខ្ញុំជាបងប្អូនអ្នកគ្នាខ្ញុំទៅរកភាពយុត្តិធម៌ឲ្យគាត់អ្នកនាងស៊ីនជៀនខ្ញុំសូមសួរនាងជាលើកចុងក្រោយនាងនិយាយការពិតឬមួយក៏អត់ អ្នកបងរឿងនេះជារឿងប៉ិតអន់ជារឿងប៉ិតអន់ អ្នកនឹងស៊ីនជីនអ្នកដែលសម្លាប់នាងពិតជាស៊ីចុងវិនមែនទេ សិនជាការឆ្លោះឆ្លួយដ៏ធំមកពីខ្ញុំធ្វើឲ្យឆ្លោះឆ្លួយមកពីខ្ញុំធ្វើបាបនាងមកពីខ្ញុំបំផ្លាញនាង អ្នកបងរឿងដែលពួកគេនិយាយជារឿងប៉ិតអន់ នាងមិនចាំបាច់លះបាំងទេខ្ញុំបានជួបស៊ីចុងវិននិងស៊ើបដឹងរឿងជាច្រើនទៀតដែលពួកយើងបានស៊ើបដឹងកន្លះឆ្នាំមកនេះស៊ីចុងវិននៅជាយ៉ាងមុនថ្ងៃដែលមានរឿងមួយថ្ងៃនៅថ្ងៃទី7 ខែ 8គេមកឈីហ្វូជាមួយនឹងឪពុកគេ ស៊ីយ៉ុងថៃនៅចង់ទិញឃ្លាំងអំបិលព្រោះស៊ីចុងវិនឲ្យពួកគេជួយដើម្បីបំផ្លាញសពបិទ្ធដាន រឿងមួយឃាតករដែលសម្លាប់បងគឺស៊ីចុងវិន អ្នកនឹងស៊ីជីនហេតុអីបានជានាងលាក់បាំងដើម្បីគេដេញស្រួលស៊ីឆ្ងាញ់នាងជាខ្មោចឯកា នៅលេងពិនរាល់យប់ចំណែកនាងឯការាល់យប់អាស៊ីចុងវិននោះជាមនុស្សខូចខើណាស់នាងចាំការពារវាធ្វើស្អីនាងការពារវាលំបាកខ្លួនឯងទៅវិញទេ មិនមែនទេគេមិនមែនមនុស្សគ្មានបេះដូងគ្មានសមត្ថភាពគឺគ្មានចេតនាសម្រាប់ខ្ញុំទេគេគ្រាន់តែជ្រុលដៃប៉ុណ្ណោះ ជ្រុលដៃអញ្ចឹងអីអញ្ចឹងបើជាថាស៊ីចុងវិនជាឃាតករពិត ហេតុអីបងចាំកុហកពួកយើងល្អហើយខ្ញុំទៅសងសឹកវា កុំណាសិនយូកុំអីខ្ញុំសំវកុំធ្វើបាបអ្នកប្រុសស៊ីអី អ្នកបងមិនពេលនេះឲ្យបងនៅការពារគេទេ ដែលនាងលាក់បាំងការពិតធ្វើឲ្យបងធំខ្ញុំត្រូវស្លាប់ សំទោសផងអ្នកប្រភោថ្ងៃនឹងដែលលោកសួរខ្ញុំថាភោប៉ៃលេងធ្វើបាបខ្ញុំឬអត់ខ្ញុំកុំគួនដែរគេបំផ្លាញក្តីសុខមួយជីវិតរបស់ខ្ញុំទើបខ្ញុំមិនបានឆ្លើយឲ្យច្បាស់តែពេលនេះគេផាត់គ្រោះថ្នាក់ហែងតើ អ្នកនឹងស៊ីនជីនរឿងដល់ដំណាក់កាលនេះគូតែនិយាយការពិតបានហើយ បានខ្ញុំនិយាយក៏បានដែរតែខ្ញុំមានរឿងចង់សុំវលោកកុំធ្វើឲ្យអ្នកប្រុសស៊ីលំបាក យ៉ាងម៉េចបានគេស័ក្តិសមនឹងស្លាប់ហើយ សិនយូរឿងនេះវាមានអាកំបាំងបើភោប៉ៃលេងអស់អីហើយនៅសើបឲ្យស្មុគស្មាញធ្វើអីបើលោកអះអាងថានឹងបំបែកក្តីឲ្យបានខ្ញុំមិននិយាយទេ បានអញ្ចឹងខ្ញុំទទួលពាក្យនឹងនាងពួកយើងមិនរករឿងស៊ីចុងវិនទេ ថ្ងៃហ្នឹងដែលខ្ញុំនិយាយថាបាត់បង់កូនក្នុងផ្ទៃក្រោយពីរាងកាយស្រួលហើយក៏អស់កម្លាំងចិត្តត្រឡប់ទៅផ្ទះទៅរកលោកពុក នាងជាស្រីពេចា ខ្ញុំក៏ហោខ្ញុំត្រូវភោប៉ៃលេងបោះបង់ចោលថែមទាំងមានផ្ទៃពោះកូនរបស់គេនៅពេលហ្នឹងខ្ញុំគ្មានមកទៅជួបលោកពុកនិងសិនយូទេពេលដែលតល់ច្រកក៏ចង់ស្លាប់ឲ្យចាប់រឿងប៉ុន្តែពេលឈានជើងចូលក្នុងទ្វារមច្ចរីកអេអ្នកនាងមេបនវ៉ាន់ហួរបានមកជួយខ្ញុំមេបនមើលថែខ្ញុំគាត់ស្លាញ់រូបរាងមុខមាត់ខ្ញុំណាស់ថែមទាំងដឹងថាខ្ញុំចូលចិត្តច្រៀងរំរែកទើបឲ្យខ្ញុំជាស្រីស្អាតរបស់ទៀមវ៉ាន់ហួរឲ្យលក់តែសិល្បៈមិនលក់ខ្លួនពីមុននឹងចង់ដែរចូលទ្វារមច្ចរីកក៏លែងសល់ភាពក្លាហានទៅសម្រាប់ខ្លួនទៀតទើបខ្ញុំសម្រេចចិត្តនៅទីហ្នឹងដូរសំបីតែឈ្មោះជាស៊ឺលួចរស់នៅក្នុងទៀមវ៉ាន់ហួរប្រហែលមកពីវាសនារបស់ខ្ញុំត្រូវស្លាប់ព្រោះស្នេហាថ្មីបានលក់តែសិល្បៈប៉ុន្តែមិនយូរគេឈ្មោះក៏ល្បីឆ្ងាយទាញភ្ញៀវមកលេងបានមិនតិចច្រើនអ្នកក៏ចង់នៅក្បែរខ្ញុំតែត្រូវខ្ញុំបដិសេធទាំងអស់ព្រោះក្នុងភ្នែករបស់ខ្ញុំគេដូចជាភូប៉ៃលេងជាពួកប្រុសឈួតកាមគ្មានគេខ្មាស់តែទាំងអស់មានថ្ងៃមួយខ្ញុំទៅលេងទន្លេតែម្នាក់ឯងព្រោះនឹកលោកពុកនិងសិនយូកាន់តែធ្វើឲ្យមានអារម្មណ៍ឯកោ
ហេនៅលើទូកហ្នឹងជាអ្នកនាងស៊ឺស៊ឺអើយសំឡេងខ្លុយនាងស្ដាប់ទៅកំសត់ណាស់ប្រៀបដូចជាភ្លេងចាប៉ីនៅទៀមវត្តហួរមិនចង់ស្ដាប់សោះសំឡេងខ្លុយរបស់អ្នកនាងស៊ឺស៊ឺដូចទម្លាយភាពកំសត់ដូចជាប្រាប់រឿងនាងដល់ខ្លួនឯងសែនរំជួលចិត្តមែនទែន ស្មានមកដល់ថាអ្នកប្រុសស៊ីមិនត្រឹមតែជាសុភាពបុរសតែនៅសរសើរសម្លេងខ្លុយរបស់ខ្ញុំទៀតពេលហ្នឹងគេយកសម្លេងពិនមកលេងចូលគ្នាជាមិត្តភក្តិស្និទ្ធស្នាលតែម្នាក់របស់ខ្ញុំនិងអ្នកប្រុសស៊ីមានចិត្តដូចគ្នាសម្ព័ន្ធភាពទៅមុខយ៉ាងរហ័សពេលក្រោយទើបដឹងថាស៊ីយ៉ុងថៃពុករបស់គេជាមន្ត្រីធម្មរាជវាំងអ្នកមានមុខមានមាត់អ្នកប្រុសស៊ីកាត់ក្នុងត្រកូលខ្ពង់ខ្ពស់គេមិនស្អប់ខ្ពើមខ្ញុំជាស្រីក្នុងទៀមបនស្រីមានចិត្តស្មោះលើខ្ញុំស្មោះអស់ពីនឹងចាប់បានហើយធ្វើឲ្យមានភាពស្និទ្ធស្នាលខ្លាំងគួរឲ្យស្រីជាច្រើនច្រណែនខ្ញុំដឹងខ្លួនច្បាស់ថាជាស្រីក្នុងបនមិនដែលមានកំណត់ប៉ុនប៉ងអ្វីពីអ្នកប្រុសស៊ីទេមានតែគេដែលមានអារម្មណ៍ថាមិនជាទេធំចំពោះខ្ញុំសម្រាប់จะរៀបការខ្ញុំជាភរិយាមានឯណាពេលពុករបស់គេដឹងគេខឹងខ្លាំងណាស់ចង់បំបាយចេញពីគ្នាតែចង់វិនមិនរវល់នឹងការចំទាស់របស់ពុកមានតំណែងក៏មិនយកព្រមចោលអនាគតដែលរីកចម្រើនដើម្បីរត់ទៅនៅជាមួយនឹងខ្ញុំមើលតែគេមិនព្រមទទួលតំណែងស៊ីចុងវិននេះចិត្តស្មោះជាមួយបងណាខ្ញុំក៏ស្មានថាគេមិនព្រមយកនរណាជាភរិយាមាននរណាបែរជាមនុស្សស្មោះត្រង់នឹងស្នេហាទៅវិញបើស៊ីចុងវិនរត់ទៅជាមួយនាងមិនក៏ចុងក្រោយទៅជាបែបហ្នឹងលោកនៃការប៉ັດក្តីសុខរមែងមានឧបសគ្គយប់ដូចស៊ីចុងវិននឹងខ្ញុំរត់ទៅជាមួយគ្នាពួកយើងបានមកដល់កំពង់ទូកពេលបាយក្នុងទៅមានឯណាក៏បានជួបផ្កាយគ្រោះដូចជាភូប៉ៃលិញពេលខ្ញុំឃើញគេក៏ប្រញាប់ទៅពួនគេបែរជាទៅតាមដកឃ្លាំងអំបិលដែលនៅក្បែរហ្នឹងឡើងខ្ញុំមិនជឿឯងទៀតទេគ្មានថ្ងៃខ្ញុំជឿឯងទៀតទេព្រោះខ្ញុំកាត់ចិត្តពីឯងបានហើយនាងចូលជាតិមិនចូលចិត្តតិចនាងឯងចង់បានធေါ်ក្តៅណាស់មែនដែរទេហ៎យើងឲ្យឱកាសនាងឯងបំរើយើងឲ្យមិនចេះស្វាយកជួយផងយើងបើជឿឲ្យនាងបំរើយើងឥឡូវនេះភូប៉ៃលិញខ្ញុំលែងជាស្រីបរិសុទ្ធទៀតហើយភាពគំរុនេះនឹងចាប់ខ្លួនខ្ញុំអស់មួយជីវិតស្រីគ្មានព្រមចារីដូចខ្ញុំមិននឹងស័ក្តិសមជាមួយអ្នកប្រុសស៊ីទេបើគេនៅជាមួយខ្ញុំគេត្រូវមនុស្សម្នាសាចំអកខ្ញុំមិននឹងបំផ្លាញអនាគតដ៏ល្អរបស់គេបានទេហើយនៅពេលហ្នឹងទើបខ្ញុំសម្រេចចិត្តដោយការឈឺចាប់សិនយិននាងឃ្លានហើយហូបអីសិនទៅចាំវិញលោកចេញពីផ្ទះគិតនាំខ្ញុំទៅណាផុតជើងមេឃឲ្យតែបាននៅជាមួយនាងខ្ញុំពេញចិត្តណាស់ហើយតើតើពួកយើងរស់នៅយ៉ាងម៉េចសរសេរអក្សរគូរូបលោកទោះជារស់នៅយ៉ាងលំបាកក៏ខ្ញុំមិនស្អប់ខ្ពើមដែរថាម៉េចហ្នឹងរស់នៅយ៉ាងលំបាកអីលោកមិនស្អប់ខ្ពើមតែខ្ញុំស្អប់ខ្ពើមខ្ញុំរស់នៅយ៉ាងសុខស្រួលតទម្លាប់ស្លៀកពាក់ខោអាវថ្មីហឺហាបើរស់បែបនេះខ្ញុំនៅជាមួយលោកយ៉ាងម៉េចកើតសិនយិនយើងនិយាយគ្នាហើយថាយើងរត់ទៅឲ្យឆ្ងាយទៅនៅកន្លែងដែលគ្មាននរណាស្គាល់រស់នៅជាមួយគ្នានោះអីមែនដំបងក៏និយាយបែបនេះព្រោះខ្ញុំមិនបានគិតឲ្យបានច្បាស់គិតថាខ្ញុំឃើញលោកយ៉ាងម៉េចអីឃើញថាលោកមានចំណេះដឹងឃើញលោកស្មោះត្រង់នឹងស្នេហាដែលខ្ញុំនៅជាមួយលោកព្រោះលោកពុកជាមន្ត្រីធំក្នុងរាជវាំងមុខជាត្រូវមានថ្ងៃណាមួយដែលលោកបានដូចគាត់បានជាមន្ត្រីធំដុំបែបនេះទៅខ្ញុំផ្លិតផ្លន់ជាមួយនឹងស័ក្តិយុនៅពេលនេះលោករត់ចេញពីផ្ទះអញ្ចឹងក៏គ្មានសល់អ្វីទេបើខ្ញុំរត់ទៅជាមួយលោកមិនតែរហេរហាមទៀតទេសំទៅផងខ្ញុំទៅជាមួយលោកមិនបាននោះទេនាងកើតអីសិនយិននាងមិនបាននិយាយបែបនេះទេនាងថានៅជាមួយខ្ញុំទូលំបាកប៉ុណ្ណាខ្ញុំមិនជឿថានាងជាមនុស្សបែបនេះខ្ញុំមិនជឿថានាងឃើញតែស័ក្តិយុសិនយិននាងធ្វើបែបនេះការពិតមានរឿងអីទៅខ្ញុំប្រាប់ហាញ់តាខ្ញុំមិនចង់រហេរហាមខ្ញុំចង់មានមេត្តាពេលនេះខ្ញុំស្អប់លោកដឹងឬអត់ខ្ញុំមិនឲ្យនាងទៅទេសិនយិន
ខ្ញុំជំទាស់ជាមួយឪពុកខ្ញុំដើម្បីនាងតំណែងក៏ខ្ញុំមិនយកខ្ញុំមិនអាចខ្វះនាងបានទេសិនយិន លែង កុំ ខ្ញុំ ទៅ ទៅ កុំទៅសិនយិនទ្រាំតែទៅខ្ញុំទៅតាមមនុស្សមកជួយ ស្មានមកដល់ថាផានការធ្វើខឹងមិនបានផលនៅធ្វើមានឧបនិហេតុទៀតចាំវិនទៅតាមមនុស្សមកជួយខ្ញុំប៉ុន្តែខ្ញុំចាំលែងបានហើយ ហើយបងធំនេះជួយជាតិមែនទែនតែគាត់ក៏ជាអ្នកបរិសុទ្ធដែរ តាមពិតឃាតករដែលសម្លាប់បងជាស៊ីចុងវិន គ្មានពាក់ព័ន្ធជាមួយអ្នកប្រុសស្រីទេរឿងទាំងអស់វាជាឧបនិហេតុគាត់គ្រាន់តែច្រត់ដៃប៉ុណ្ណោះ មិនថាយ៉ាងម៉េចក៏ដោយបងក៏ស្លាប់ព្រោះតែគេនឹងហើយ ត្បិតជាបាតុវហេតុមិនគួរឲ្យគេគិតពីភាពទទួលខុសត្រូវមកអង្គុយលើច្បាប់បានទេ មិនបានទេណាពួកលោកទទួលពាក្យហើយថាមិនរករឿងគេនោះទេខ្ញុំសុំបងដល់លេងចង់វិនទៅមិនប្រហែលថ្ងៃទៀតដល់ថ្ងៃ49ហើយខ្ញុំត្រូវចេញពីលោកនេះបើពួកលោកនឹងបំបែកក្តីឲ្យបានខ្ញុំមិនព្រមទៅទេ អ្នកបងកុំធ្វើបែបនេះអី សិនយូរឿងមួយនាងចង់ឃើញបងទម្លាក់ចោលមិនបានត្រូវនៅជាខ្មោចអនាថារហូតទៅ បានតែនាងសិនយូបើវាជាឧបនិហេតុដែលនាងសិនយិនមិនរករឿងបងធំខ្ញុំក៏ផុតគ្រោះថ្នាក់អញ្ចឹងក៏ឲ្យបញ្ចប់រឿងទៅដែលនាងស្ដាប់បងស្រីនាងច្បាស់ជាអស់បារម្ភហើយ សិនយូទុកថាបងវល់ឯងទៅចុះឲ្យបងបានសំតាមបំណងម្ដងក្នុងជីវិតទៅ អ្នកបងអញ្ចឹងក៏បានខ្ញុំទទួលពាក្យ អរគុណណាស់សិនយូអរគុណអ្នកប្រភពលោកកៃសង្ឃឹមថាលោកមិននិយាយរឿងនេះទេណាខ្ញុំមិនចង់ឃើញចង់វិនត្រូវមកទទួលគ្រោះ ប៉ុន្តែខ្ញុំបាយជួយថារឿងនេះនៅមានប្រាថ្នាមួយយ៉ាង អើយឯងនឹងមានប្រស្នាស្អីទៀត ពេលនេះខ្ញុំនិយាយមិនត្រូវ លោកកៃដែលខ្ញុំនិយាយមកសុទ្ធតែជារឿងពិតគ្មាននិយាយកុហកគ្មានពាក់ព័ន្ធអ្នកប្រុសស៊ីគេគ្មានចេតនាទេខ្ញុំសូមបងឲ្យដោះលែងគេផង កុំអី អ្នកបង មកពីឯងហ្នឹងមេកងបង្ក្រាបស្អីក៏សង្ស័យទាំងអស់ណែនាងសិនយិនលែងរករឿងហើយណាខ្ញុំក៏មករករឿងគ្មាននរណារករឿងទេគ្មានប្រស្នាទេ បើគ្រប់គ្នានិយាយបែបនេះអញ្ចឹងក៏បានដែរ អរគុណណាស់លោកកៃ មិនចាំបាច់ទេ បៃលីងមាសប្រាក់និងថ្នាំសង្កូវត្រៀមឲ្យអស់ហើយ អរគុណម៉ែទី2 បងទៅដល់សេឈួនហើយកុំភ្លេចសរសេរសម្បត្តិមកផង បងធំបញ្ញាធ្វើដំណើរម្លឹងណា ខ្ញុំបញ្ញាប់ទៅមុនមានបញ្ហាល្អជាងគ្រប់គ្នានឹងមិនចាំបាច់លំបាកដែរ ល្អហើយទៅមករយៈក៏ល្អដែរ មែនហើយកុំទៅបេះផ្កាតាមចិញ្ចើមថ្នល់រករឿងដាក់ខ្លួនទៀតណា បាយលីងឯងទៅសេឈួនលើកនេះតាំងចិត្តធ្វើជំនួញឲ្យបានល្អកុំបង្កភាពស្មុគស្មាញទៀតលែងហ៊ានឲ្យអ៊ំទី2ថ្ងៃណាស់ហើយល្មមចេញដំណើរទៅហើយ ខ្ញុំជូនដំណើរណា លោកម្ចាស់លោកចង់មកហើយ លោកនាយចុងមានការអីដែរ លោកម្ចាស់ភូក្តីឃាតកម្មលីស៊ីយៀនសាលាក្តីមានផតតាំងថ្មីមកហើយសូមចាប់ខ្លួនភូបៃលីងទៅដំណើរការឬក្តី ពួកលោកចាប់ស្វាមីខ្ញុំមិនបានទេណា ដោះលែងខ្ញុំហើយមិនក៏មកចាប់ខ្ញុំទៀត ឯងកុហកបងធំខ្ញុំត្រូវគេមូលប្រកាសទេជួនកាលគឺជាអ្នកផ្សេងអ្នកណាមូលប្រកាសគេផតតាំងគ្រប់គ្រាន់ លោកនាយចុងរឿងនេះមានការយល់ច្រឡំទេដឹង មានរឿងអីទៅនិយាយគ្នានៅសាលាក្តីទៅអាឡុងអាចារ្យចាប់គេយកទៅ បាទ កុំណាកុំចាប់ស្វាមីខ្ញុំត្រូវគេមួលបង្កាច់ទេ ខ្ញុំត្រូវគេមូលបង្កាច់ទេខ្ញុំមិនបានសម្លាប់មនុស្សទេ ស្វាមីខ្ញុំអី អ៊ំទី2ជួយខ្ញុំផង លោកបង លោកម្ចាស់ជើង លោកម្ចាស់ជួក លោកម្ចាស់ជើងហួយហៅខ្ញុំមកមានការអីទៅ លោកម្ចាស់ជួងឃើញលោកម្ចាស់ភូនៅទីនេះគួរតែបានដឹងហើយថារឿងអីនោះលោកធ្វើរឿងក្តីយ៉ាងម៉េចដល់លេងភូប៉ៃលីងហើយចាប់គេមកវិញទៀតនោះហេធ្វើរឿងក្តីដូចជាលេងល្ខោនបែបហ្នឹង លោកម្ចាស់ខ្ញុំក៏មិនចង់ដែរខ្ញុំក៏គ្រប់គ្រងមិនបានដែរ គ្រប់គ្រងមិនបានទេ
គឺអញ្ចេះលោកម្ចាស់ម៉ាស៊ីនមន្ត្រីត្រួតពិនិត្យខ្សានតុងចេញបញ្ជាថាឲ្យសាររើក្តីឃាតកម្មលីវស៊ីនយៀនរបស់ភូបៃលិនហើយលោកក៏និយាយទៀតថានឹងកាត់ក្តីត្រង់ទៅត្រង់មកមិនយល់ដល់បកពួកទើបខ្ញុំចាប់បាច់ត្រូវធ្វើបែបនេះ ម៉ាស៊ីស៊ឺជាអ្នកត្រួតពិនិត្យនៅសានតុងមិនបានជាគេមករវល់រឿងនេះដែរ ខ្ញុំក៏មិនដឹងដែរលោកម្ចាស់បានជាមន្ត្រីថ្នាក់ទី2គេចេញបញ្ជាហើយខ្ញុំមិនហ៊ានមកធ្វើតាមទេលោកម្ចាស់មេត្តាយល់ផងទៅ ម៉ាស៊ីស៊ឺនេះដឹងហើយថាខ្ញុំនឹងពន្ធភូមិសម្ព័ន្ធភាពល្អណាស់បែរជាសាររឿងក្តីឡើងវិញឃើញច្បាស់ណាស់គឺប៉ុនចាត់ការខ្ញុំថ្ងៃនេះលោកម្ចាស់បើកសាលាក្តីធម្មតា កាត់ក្តីថ្ងៃនេះហ៎ អញ្ចឹងក្មួយប្រុសខ្ញុំ កុំរំអីរឿងក្តីនេះខ្ញុំទៅពិចារណាក្តីដល់ផ្ទាល់ ស្ងាត់បន្តិចក្តីឃាតកម្មលីវស៊ីនយៀនពេលនេះមានផតតាំងថ្មីហើយដូច្នេះទើបសាររឿងក្តីពិចារណាសារជាថ្មី លោកម្ចាស់មន្ត្រីត្រួតពិនិត្យមកដល់ហើយ មន្ត្រីត្រួតពិនិត្យការមកស្ដាប់ដែរ មិនក៏ជារឿងធំម្លឹងរឿងមួយលើកនេះលោកបងបានផលអាក្រក់ជាងផលល្អ ជាចេញ ខ្ញុំជួងយូតុងមេស្រុកជីនណានសូមគោរពលោកម្ចាស់មន្ត្រីត្រួតពិនិត្យ មិនចាំបាច់គួរសមទេ លោកម្ចាស់មក អូលោកម្ចាស់ជើងក៏មកដែរ លោកម្ចាស់មកលោកមានការងារច្រើនណាស់ថ្ងៃនេះមិនបានជាលោកមកខ្លួនឯង អូបានន័យថាដំបូងផោះតាំងក៏គ្រប់គ្រាន់តែមានអាកាត់ក្តីប្រហែសមានភាពមិនយុត្តិធម៌ទើបខ្ញុំសម្រេចចិត្តមកស្ដាប់ការពិចារណាមិនឲ្យលោកម្ចាស់ជើងមិនក៏លោកមកទីនេះដែរ អូមានអារម្មណ៍ថាក្តីនេះដូចជាស្មុគស្មាញណាស់ត្រូវមកស្ដាប់ពិចារណាដោយខ្លួនឯងទៅបាទ ល្អថ្ងៃនេះមកស្ដាប់ការពិចារណាជាមួយគ្នាលោកផ្ដើមពិចារណាក្តីទៅ បាទលោកម្ចាស់ លោកម្ចាស់ជួក៏មកពីខ្ញុំនៅលោកម្ចាស់មកនៅទីនេះស្ចាស់ស្ទើរបើក្តីតែម្ដងទៅណា បាទលោកម្ចាស់ លោកម្ចាស់មកសូមជឿ ជឿជឿ ជឿ លោកម្ចាស់ជួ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  លោកម្ចាស់ខ្ញុំគ្រោះហើយ 混帳太多，而道理太多，提示太少，直到長夜深星光普照，冰封的笑，能證世間奇妙，如夢初醒，無言在動聽心的呼叫，鏡中如霧裏花，再美好從未需要，如夢不醒，茫然流淚過方懂真笑，愛很長，夜在心。